អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរំភើបខ្លាំងណាស់ក្មេងប្រណាំងកង់ដែលទទួលបានការចាប់អារម្មណ៍ខ្លាំងតាមបណ្ដាញសង្គមនោះត្រូវបានលោកបណ្ឌិតលីឆេងអគ្គនាយកសាលាបែលធីអ້ອຍមករៀននៅសាលារបស់លោកដោយឥតគិតថ្លៃរាជធានីភ្នំពេញ ថ្មីបើមិនបានយកឈ្នះទទួលជ័យលាភីចំណាត់ថ្នាក់លេខ1ក្នុងការប្រកួតប្រណាំងកង់កាលពីពេលថ្មីៗនេះក៏ពិតមែនតែកុមារាពេជ្ឈរាបានយកឈ្នះបេះដូងទស្សនិកជនដែលចូលរួមទស្សនាជាច្រើននិងផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញសង្គមជាមួយនឹងឆន្ទៈមោះមុនមិនខ្មាស់អៀនរបស់គេដោយបានតាំងចិត្ត ចូលរួមប្រកួតជាមួយកុមារដទៃដែលគេដឹងថាសុទ្ធតែប្រើប្រាស់កង់ល្អៗមានតម្លៃថ្លៃៗចំណែករូបគេត្រឹមកង់កញ្ចាស់ប៉ុណ្ណោះក្រោយឃើញបែបនេះមានសប្បុរសជនជាច្រើនបានជួយប្អូនប្រុសនៅគ្រឿងឧបភោគក៏ដូចជាថវិកាមួយចំនួនទៀតផងអ្វីដែលរឹតតែពិសេសនោះអ្នកស្រីត្រីដាណាបានជូនផ្ទះមួយខ្នងដល់ប្អូនប្រុសនិងគ្រួសារ ក្នុងពេលឆាប់ៗនេះប្អូននឹងទទួលបានផ្ទះថ្មីហើយយ៉ាងណាមិញអ្វីដែលរឹតតែពិសេសសម្រាប់អនាគតប្អូននោះកាលពីពេលថ្មីៗនេះនាថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020តាមប្រភពបានឲ្យដឹងថាសូមជួយត្រេកអរក្មេងប្រណាំងកង់ដែលទទួលបានការចាប់អារម្មណ៍ខ្លាំងតាមបណ្ដាញសង្គមនោះត្រូវបានលោកបណ្ឌិតលីឆេង អ້ອຍមករៀននៅសាលារបស់លោកដោយឥតគិតថ្លៃរហូតដល់ចប់ហើយក៏សូមអរគុណដល់លោកស្រីអ៊ូធីដាពៅភរិយាអភិបាលខេត្តព្រះសីហនុដែលបានសួរពីបំណងក្មេងៗទាំង3នាក់នេះហើយពួកគេថាចង់រៀននៅសាលាបែលធីភ្លាមនោះលោកអភិបាលខេត្តព្រះសីហនុលោកគួរចម្រើនបានតេតងមកលោកបណ្ឌិតលីឆេង ហើយក៏សម្រេចទទួលយកតែម្ដងរួមគ្នាដើម្បីធនធានសង្គមកម្ពុជាយើងចារំភើបរកអ្វីនិយាយមិនចាញ់ទេបងប្អូនកុមារាពេជ្ឈរារួមទាំងមិត្តភក្តិគេពីររូបទៀតដែលយកកង់ចាស់ទៅប្រណាំងមានជីវភាពមិនសូវល្អនោះពេលនេះមានឱកាសបានរៀននៅសាលាបែលធីអន្តរជាតិដែលជាសាលាមួយដ៏ល្បីនៅក្នុងប្រទេសខ្មែរដោយឥតគិតថ្លៃរហូតដល់ចំ នេះដោយសារតែការឧបត្ថម្ភដ៏ធំធេងពីសំណាក់លោកបណ្ឌិតលីឆេងអគ្គនាយកសាលាបែលធីផ្ទាល់ដោយសារតែប្អូនមានការខិតខំមោះមុនមានឆន្ទៈខ្ពស់មិនខ្មាស់អៀនពេលនេះប្អូនប្រកាសជាមានអនាគតល្អហើយចូលខិតខំរៀនឡើងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹង មានសង្ឃឹមហើយបងប្រុសចិត្តល្អម្នាក់ប្រកាសរកប្អូនស្រីដើម្បីផ្ដល់ការងារព្រមទាំងជួនប្រាក់ខែ3ខែដំបូងរហូតដល់ទៅ200ដុល្លារខេតមណ្ឌលគិរីកាលពីពេលថ្មីៗនេះផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកលេងបណ្ដាញសង្គមជាច្រើនស្របពេលដែលក្មេងស្រីម្នាក់នៅក្នុងខេត្តមណ្ឌលគិរីបានទម្លាយនៅបំណងប្រាថ្នារបស់ខ្លួនដោយចង់ក្លាយទៅជាគ្រូបង្រៀននិងជាតារាល្បីប្រចាំប្រទេសផងដែរ ដោយសារតែគួបផ្សំនឹងរូបសម្បត្តិស្រស់សុភាផងនោះក្មេងរូបនេះត្រូវបានមហាជនជាច្រើនបានជូនពរឲ្យនាងបានសម្រេចក្តីបំណងបូករួមនឹងការចាប់អរំសៀប្រងព្រាតពេញបណ្ដាញសង្គមតែម្ដងមិនបានប៉ុន្មានផងវីដេអូមួយបានផ្ទុះសារជាថ្មីខណៈដែលក្មេងសម្បោខ្មៅស្រអែមរូបនេះបានបញ្ចេញនៅសមត្ថភាពបានច្រៀងនៅក្នុងបទចម្រៀងមួយបទដែលស្ដាប់ទៅពិតជាពិរោះគួរឲ្យចង់ស្ដាប់តែម្ដង បន្ទាប់ពីបានស្ដាប់ប្អូនស្រីច្រៀងរួចមហាជនជាច្រើនពិតជាពេញចិត្តនឹងសរសើរដល់នាងគ្រប់គ្នាដែលនៅក្មេងសោះមានបំណងប្រាថ្នាធំមិនត្រឹមតែប៉ុណ្ណោះសូម្បីតែសមត្ថភាពវិញក៏មិនន້ອຍអាចច្រៀងលើកដាក់សម្លេងបានយ៉ាងល្អស័ក្តិសមជាតារានាពេលអនាគតតែម្ដងយ៉ាងណាមិញស្របពេលដែលប្អូនស្រីទទួលបានការអនុស្រឡាញ់ពីសំណាក់មហាជនមានបងប្រុសម្នាក់ដែលមានឈ្មោះថាប៊ុយមេងហុង បានប្រកាសរកប្អូនស្រីដើម្បីផ្ដល់ការងារនិងឲ្យប្រាក់បៀវត្សយ៉ាងគួរសមផងដែរដោយបងប្រុសបានបង្ហោះសារយ៉ាងដូចនេះថាបងប្អូនណាស្គាល់អាសយដ្ឋានឬលេខទំនាក់ទំនងគាត់ហើយគ្រប់អាយុចូលធ្វើការជួយប្រាប់ខ្ញុំផង
Khnhom chre rơ kwat oy thvoe ka chmuoy. Prak khae 3 khae dambong $200. Khoen sa ot tieng ni hai thvoe oy maha chon chi chran ban chuoy se dambei svaing ro boun srai. Oy tumneak tumnong teu khang kon. Doy sa tae ka nat sralanh គាត់ ហ៊ាន ផ្ដល់ ប្រាក់ ខែ ឲ្យ ប្អូន ដល់ ទៅ $200 ហើយ បើសិន ជា ប្អូន គ្រប់ អាយុ ធ្វើ ការ គាត់ នឹង យក ភ្លាម ចា ប្អូន ស្រី ខ្មៅ ស្រ អែម ស្រស់ ដែល មាន ការ ចាប់ អារម្មណ៍ ខ្លាំង នៅ ក្នុង បណ្ដាញ សង្គម ពេល នេះ មាន បង ប្រុស ម្នាក់ គាត់ ទទួល ប្អូន យក ធ្វើ ការ 3 ខែ ដំបូង គាត់ ឲ្យ ប្រាក់ ខែ ដល់ ទៅ $200 នេះ ដោយ សារ តែ ការ អាណិត ស្រឡាញ់ Young and Jammer, the Ockney Tata, Nungman Subrasa Jonah, Jewip own tea, the Sata young milk can hurry. Jewip own young coin tar, perhaps jellum back clang. The Sata car top tank loon, Burson jeer. May net jewit drum drain. Pat mock twill sock, do jet tank loon oil, own stripe, procotches at clang and noy lie. Jata prayment, yelling at die, some jolt by jang the tap manet mooy. Jar hurry take tongue and poor mini die, cause so much of that drum nay. សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា